កញ្ញាឆានច័ន្ទតារាម្ចាស់អាជីវកម្មប្រេងកន្ទក់សុខៈបានទៅសិក្សានៅប្រទេសបង់ក្លាដេសឥណ្ឌាជប៉ុនថៃនិងចិនដើម្បីស្វែងយល់ពីការផលិតប្រេងកន្ទក់និងសិក្សាពីដំណើរការនៅលើទីផ្សារអកញ្ញាច័ន្ទតារាបានសម្រេចផលិតចម្រាញ់ប្រេងកន្ទក់នេះដោយសារមានអត្ថប្រយោជន៍ច្រើនដល់សុខភាពនិងជួយផ្គត់ផ្គង់ជីវភាពរស់នៅរបស់ស្ត្រីមេផ្ទះគ្រប់រូបផងដែរប្រេងកន្ទក់ត្រូវបានអង្គការសុខភាពពិភពលោកចាត់ទុកថាជាប្រេងមួយដែលជួយដល់សុខភាពដែលក្នុងនោះមានសារធាតុអាហារូបត្ថម្ភឈ្មោះថាអូរីសាឡាលដែលមានក្នុងប្រេងកន្ទក់តែមួយគត់និងមានតួនាទីជួយកាត់បន្ថយនិងកម្ចាត់ខ្លាញ់អាក្រក់នៅក្នុងថ្លើមនិងខ្លាញ់ក្នុងបេះដូងផងដែរនេះបើតាមអុកញ៉ាច័ន្ទតារាហើយបញ្ជាក់ថាប្រេងកន្ទក់មិនមែនជារឿងថ្មីសម្រាប់កម្ពុជានោះទេតែជារឿងថ្មីនៅក្នុងសម័យកាលបច្ចុប្បន្នហើយក៏ជារឿងថ្មីសម្រាប់ខ្ញុំផងដែរមុនពេលកើតបានជាផ្លែផ្កាដំណាក់កាលដំបូងគឺត្រូវរៀបចំពីការសិក្សាស្វែងយល់ពីចំណេះដឹងរបស់ផលិតផលជាមុនសិនគណៈនៅក្នុងឆ្នាំ2015អង្គការច័ន្ទតារាបានទៅសិក្សានៅប្រទេសចិនពីខ្សែចង្វាក់អាជីវកម្មប្រេងកន្ទក់នេះអស់រយៈពេល2ឆ្នាំនៅឆ្នាំ2017បានទៅសិក្សានៅប្រទេសម៉ាឡេស៊ីក៏មានក្រុមហ៊ុនមួយបានបញ្ជាទិញប្រេងកន្ទក់ដែលមានតួនាទីជាអ្នកផលិតឲ្យពួកគេដូច្នេះមុនពេលបង្កើតរោងចក្រអង្គការច័ន្ទតារាបានចុះកិច្ចព្រមព្រៀងជាមួយនឹងក្រុមហ៊ុននៅប្រទេសម៉ាឡេស៊ីអង្គការច័ន្ទតារាបានលើកឡើងថាចំពោះការផលិតប្រេងនេះគេអាចធ្វើជារបៀបគៀបនិងសម័យទំនើបគេធ្វើជាលក្ខណៈបំផ្លែងដែលផ្សំវត្ថុធាតុដើមឲ្យទៅជាផលិតផលសម្រេចម្ចាស់អាជីវកម្មប្រេងកន្ទក់សុខៈរូបនេះបានលើកឡើងថាប្រជាពលរដ្ឋបានដាំដុះស្រូវមានការកើនឡើងរហូតដល់ប្រមាណ1លាន3សែនហិកតាដែលធ្វើឲ្យផ្លូវដើររបស់ខ្ញុំមើលឃើញវែងឆ្ងាយទៅមុខទៀតដោយក្រុងនាំចេញប្រេងកន្ទក់នេះទៅកាន់ទីផ្សារអន្តរជាតិនៅដើមឆ្នាំ2024នេះក្រុមហ៊ុនរបស់ខ្ញុំបាននាំចេញប្រេងកន្ទក់ទៅម៉ាឡេស៊ីប្រមាណ40តោននិងទៅប្រទេសចិនចានឹងទៅប្រទេសចិនប្រមាណជា80តោនបតាមអុកញ៉ាច័ន្ទតារាសិក្សាទីផ្សារត្រៀមដើមទុននិងត្រៀមទីផ្សារទុកមុនដើម្បីដាក់ចរាចរផលិតផលឲ្យមានដំណើរការល្អតាំងពីការចាប់ដើមរហូតមកដល់បច្ចុប្បន្ននេះគឺចំណាយដើមទុនអស់ប្រមាណ6លានដុល្លារអាមេរិកដែលជាដើមទុនគ្រប់គ្រងដោយគ្រួសាររោងចក្រផលិតប្រេងរបស់អុកញ៉ាច័ន្ទតារាក្នុងមួយខែអាចផលិតបានប្រមាណ180តោនគណៈក្នុងមួយថ្ងៃផលិតបាន6តោនក្នុងនោះដាក់លក់នៅលើទីផ្សារក្នុងស្រុកជិត3តោននិងសល់ប្រមាណសម្រាប់ការនាំចេញទៅក្រៅប្រទេសសប្តាហ៍ថ្ងៃប្រជាពលរដ្ឋមានតម្រូវការប្រើប្រាស់ប្រេងកន្ទក់នេះជាង3000តោនដូច្នេះការផលិតពុំទាន់អាចគ្រប់គ្រងគ្រប់គ្រាន់នោះទេ